Deutsche lang bong. ចុងនំតុបសោតមានថ្ងៃមច្ឆាទេណាអូមានតើអាណែនិយាយពីរឿងថ្ងៃមច្ឆាថ្ងៃមុនណាឯងទៅសមុទ្រខ្មាស់គេចង់ងាប់អារឿងអត់ចេះហែទឹកហ្នឹងណាហើយឡើយចង់ចេះហែទឹកចង់ណាឯងធ្វើតាមអញឯងស៊ីត្រីរាល់ថ្ងៃហើយនឹងចេះហែទឹកដូចត្រីអញ្ចឹងវាមិនដែលហ៎ឯងដឹងមកពីណាពូអញប្រាប់ហ៎ពូឯងណាគេហ៎ហ៊ីគាត់ធ្វើការនៅមន្ទីរពេទ្យពិសោធន៍ហ៎នៅក្នុងបន្ទប់ពិសោធន៍ហ្នឹងមែនអូអូលោយអីអញ្ចឹងគាត់អ្នកពិសោធន៍ដែរអញ្ចឹងអញស៊ីត្រីតាមគាត់ដែរមានណាគាត់មិនមែនជាអ្នកពិសោធន៍ទេហើយជាស្អីវិញយើគាត់គឺជាអ្នកឲ្យគេពិសោធន៍វិញហើយចុះឥឡូវមកចៃគាត់មិនហិចគាត់ព្រមខំជើងហ្នឹងដូចជានឹងគាត់ជាលោកបងណែយាយអាទៅទៅបាយនៅត្រូនខាងអីហេតាតាអេស្អីស្អាតអាទឹកនេះទំនេរញ៉ាំបាយជុំគ្នាអីចាំគិតមើលសិនឃើញជ្រិញលេចណាតើមិនទៅខលប្រាប់ផងទៅណាកាបងណាឡៃអញទៅដូចជ្រិញគេពីអ្នកនឹងម៉េចសិតស្អីចូលក្រាម200យុគអោថើបត្រីលោហេតុម៉េចឯងដឹងអ្នកឯងដឹងបើឯងធ្វើជាស្រីក្រៅគីនឹងមិនដែរនឹងអូយហាណាយកឯងមើលឃើញដែរចាជាការប្រុសប្រុសខ្លាំងគឺចិត្តល្បីផ្លែផ្លែដែរដូចជាលោកបងដូចជាលោកបងអូនអូនឯងដឹងអត់យើងសង្សារមួយគ្នាយូរហើយអត់ដឹងតាអញ្ចឹងបងសុំម្ដងបានទេអឺម៉ែឯងសុំអីគេនិយាយធំមកកាច់កង់ច្រើនម៉ែគឺបងសុំអូនឯងថើបហ្នឹងអឺបានតាចាំកាសឲ្យសិនណាចាំអូនឯងម៉ែថើបមែនទេបើបងរៀបការឲ្យអូនឯងបងថើបច្បាស់អត់ច្បាស់អូននិយាយម៉ាត់ណាគឺម៉ាត់ហ្នឹងហើយអីមិនអាចទេបងហេមិនក៏មិនទេចឹងណាញោមអីបងរៀបការហើយតានោះប្រពន្ធមកបងអត់ទិញវាហ្វាយចាំមកស្អាតដូចជាលោកបងដូចជាលោកបងហេអូម៉ាហើយហើយញ៉ាំហើយអាតាតាតើមកគិតគុំត្រីណែអញຕ້ອງណៃណោមឲ្យឃើញស្រីម្នាក់ស្អាតណាស់ហើយតាំងចរិតតាំងរូបរាងតាំងស្បែកសុខសក់ចៃហើយនេះឈ្មោះមួយហ្នឹងអើអញស្រឡាញ់យូអើយអាចទៅសង្សារអញអឺហើយថ្ងៃនេះនឹងជ្រៀងទៀតអឺយ៉ាងឯងអញចង់ពុំអាចទៅមើលទៅអីទេទៅកំឡុងដេកអស់ជាងអញមកបបួរឲ្យដល់ពីរនាក់បើឲ្យពុំអញចុះបើអញតាមផ្លូវគេវាយអញទៅមកទៅអើយអាយទៅក៏ជួបនាងដែរដឹងអត់ហើយគ្រូទាយអញមិនមែនគ្រូទាយទេអាយចង់ឃើញនាងមែនតែនិយាយមកអញ្ចឹងវាផ្លៃផ្លៃមិនអាហើយបើអញដឹងមែនអានាងនៅក្នុងភួយនេះ
នៅមួយឯងឡើងមួយថ្ងៃហ្នឹងអាមួយអើមិនចាំណាប់ណាប់ហើយទៅងាប់អីទៅឈ្នះផងអាងាប់ទៅឈ្នះផងនេះទូតផ្នែកចឹងមិនអីគាត់បានគាត់ខត់បាយច្រើនអីចឹងខ្ញុំសុំលើតែមុនណាណានាងអត់ទាន់ឲ្យថ្លៃក្រដាស់ខ្ញុំផងថាម៉េចទូលក់ក្រដាស់មែនខ្ញុំជាអ្នកលក់ក្រដាស់ហ្នឹងនាងនាងទៅជិះនឹងផងទៅជិះនឹងផងហុចដៃមកនេះហើយអាយគឺជាមនុស្សដែលមានសំណាងមែនទេអាយទើបតែត្រូវប្រាក់រង្វាន់100,000ដុល្លារមែនទេមែនបាយប្រកែគ្រូទាយមែននេះត្រូវក្រោតយើងមិនមែនគ្រូទាយទេចុះបាយដាក់គេយោចៅកុំមកបាញ់បែកមាត់ហ៎ជាកូនទូរស័ព្ទឡើងសេរីទៀតណាបាយខ្ញុំមិនទេតាំងពីខ្ញុំដូរទូរស័ព្ទដំបូងមានស្រីឆាតមកភ្លាមហ្មងហើយនាងថាម៉េចនាងថាឈប់ឲ្យខ្ញុំឡាយឆែកខមមិនរូបនាងទៅអូអាទឹកធ្វើ friend របស់យកអីអាតែនាងឲ្យលេខទូរស័ព្ទខ្ញុំមកចឹងល្អហើយមានខលតែអត់ខលស្អីខ្ញុំឲ្យខលទៅហងអានល្ងើគេឲ្យលេខទូរស័ព្ទឯនេះគេឲ្យខលទៅឲ្យយល់អត់តែថ្ងៃមុនខ្ញុំសម្រេចចិត្តខលទៅដឹងដឹងផ្ទះនាងនៅចុងភូមិទៀតដឹងនាងថាម៉េចអត់នាងឲ្យខ្ញុំមកគួចចាំអញដឹងតាមិនបាយដឹងអញប្តីនាងអញណានឹងវត្តអញឯងដូចនឹងផងណែនឹងអញតតអីហ្នឹងហ៎មិនធ្វើមុខនឹងចង្កើទៅចេញពីផ្ទះមក
សង្ស័យតែសង្សាសំបាយចិត្តទៀតហើយមើលទៅគ្នាវាមួម៉ៃហ្នឹងហើយនឹងឯងវាកាស្អីវាគ្មានស្អីទេវាខឹងពួកអាប្រអនោះវាមិនដឹងរកចិត្តស្អីវាវាដើរតែលួចខោក្នុងស្រីស្រីរបស់យើងហ្នឹងណាអញ្ចឹងឬអីអាបន្ទប់ជួលថ្ងៃជួលរាល់ថ្ងៃហ្នឹងអាចោលណាវាអាចតែផ្លោះទៅលួចកៅអៅក្នុងថ្ងៃបានណោះម៉ែហ្នឹងហើយវាលួចអ្នកខោខ្លីនៅមុខផ្ទះហ្នឹងគ្រប់កន្ទប់វាលួចទាំងអស់នេះអត់លួចតែកន្ទប់នេះមួយគត់ម៉េចអញ្ចឹងខ្ញុំមិនដឹងដែរហ្នឹងថាជាខោក្នុងគ្នាហ្នឹងវាធំក្លិនឬក៏ខោគ្នាហ្នឹងវាគ្មានប្រែនតែវាខឹងហ្នឹងវាមើលយើងគ្នាណាដូចជានឹងផងដូចជានឹងផងហើយណៃជាងបាទអ្នកស្រីអើយរួយរាល់ហើយហើយល្មមហ្មងបាទសូមពិនិត្យអ្នកស្រីមករកខ្វះខាតកន្លែងណាទៀតអ្នកស្រីណាជាងឯងនេះស្ដាប់អីគេហ្នឹងអូស្នាមស្បែកជើងអូអ្នកស្រី Vivo អី Vivo ហ្នឹងអ្នកស្រីធ្លាប់ឮរឿងស្នាមស្បែកជើងនៅលើដំបូលឡានអត់ហើយមិនឮអូនេះប្តីខ្ញុំលុយមានស្អីម៉ែនេះអរេអ្នកស្រីចាំតិចខ្ញុំបនិតសិនទេបើតាមការខ្ញុំបនិតដានស្បែកជើងនេះមិនមែនដានស្បែកជើងនៅស្រីទេអូណូស្បែកជើងនោះស្បែកជើងនោះម៉ែនេះវាស់មើលយកតែវាស់មើលត្រូវម៉ាច់មកអ្នកស្រីអើយពីវយអ្នកស្រីប្តីអ្នកស្រីច្បាស់ជាមានប្រុសហើយឥឡូវឯងនឹងថាតំណប់ជើងនោះបោះពីណាគេអ្ហ៎អីខ្ញុំមិនដឹងទេឥឡូវដាក់ទៅសួរអ្នកនៅក្នុងហ្នឹងបើអ្នកណាដឹងយើងឲ្យ100ដុល្លារភ្លាម100ដុល្លារបានអ្នកស្រីនោះអ្នកស្រីដោយសុបាយជើងខ្ញុំហមនេះឯងសហជាមួយប្តីយើងដូចជានឹងផងអូបើសិនតែអញ្ចឹងហ៎លេងគ្នាហ្មងហើយមកស្លៀកពាក់អូនឯងទៅមុនបងលេងហ្គេមចុកប្តីសិនចាំមើលតាមក្រោយសុទ្ធទៅបងឯងជឿហ៎ថាញោមនឹងទៅសម្លាប់ខ្លួនជីនិយាយស្លាប់គ្នាទីអីថាបងលេងហ្គេមប្តីសិនអឺសុទ្ធញោមនឹងទៅងប់ឲ្យបងឯងមើលឈប់ចេញចូលអាចិបិទវាផងអឺដូចជានឹងផង